ចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាជាបន្តទៅទៀតនេះជានីខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺអៃដាមសំរងស៊ីចាលោកហ៊ុនសែនដែលមានតួនាទីជាប្រធានព្រឹទ្ធសភាសោះនៅថ្ងៃនេះចាលោកបានមានប្រសាសន៍ទាំងកំរោលចាដូចជាមានកំហឹងខ្លាំងណាស់ចាតាកតងទៅនឹងការរិះគន់តំបន់អភិវឌ្ឍត្រីកោណពិសេសគឺ CLV ហើយលោកបានលើកឡើងថាលោកគឺជាអ្នកដែលចេញបញ្ជាឲ្យទៅចាប់ខ្លួនសកម្មជនជាពិសេសគឺអ្នកដែលបង្រៀនពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចំនួន3នាក់នៅឯខេត្តសៀមរាបនោះដែលនិយាយប៉ះពាល់ទៅដល់គម្រោងការអនុវត្តតំបន់អភិវឌ្ឍពិសេសត្រីកោណនេះថែមទៀតផងចាហើយលោកហ៊ុនសែនថែមទាំងនិយាយរៀបដាល់ទៅដល់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីថែមទៀតផងហើយនៅក្នុងនោះលោកបានលើកឡើងថាការអភិវឌ្ឍតំបន់ត្រីកោណនេះគឺផ្ទុយគ្នាស្រឡះពីអ្វីដែលលោកសំរងស៊ីធ្លាប់បានចុះកិច្ចព្រមព្រៀងជាមួយនឹងបុគ្គលម្នាក់ដែលមានឈ្មោះថាកុកសហើយលោកហ៊ុនសែនបានប្រើពាក្យសម្ដីដែលសម្ដីនេះប្រសិនបើមនុស្សដែលមានសិលធម៌មនុស្សដែលជាកាន់ព្រះពុទ្ធសាសនាពិតប្រាកដនោះគឺមិននិយាយទេគឺលោកថែមទាំងលើកឡើងថាឪពុករបស់លោកសំរងស៊ីបានបាត់បង់ជីវិតហើយមិនអាចសំបីតែរកធាតុឃើញផលនោះចានេះជាសម្ដីរបស់លោកហ៊ុនសែនលើសពីនេះទៅទៀតលោកហ៊ុនសែនក៏បានលើកឡើងថាលោកសំរងស៊ីក៏ជាប់ពាក់ព័ន្ធនឹងការប្រមាថព្រះមហាក្សត្រដែលមានន័យថាគឺប្រមាថទៅដល់ប្រជាជាតិកម្ពុជាទាំងមូលផងចានេះខ្ញុំបានឃើញអៃដាមសំរងស៊ីហើយចាជំរាបសួរអៃដាមពីចម្ងាយចាជំរាបសួរបាទចានេះខ្ញុំបានឮពីខាងអៃដាមហើយហើយអៃដាមតើអៃដាមមានការឆ្លើយតបអីយ៉ាងណាចំពោះលោកហ៊ុនសែននៅថ្ងៃនេះដែរទេចាខ្ញុំអត់មានចង់ឆ្លើយតបទៅនឹងលោកហ៊ុនសែនទេខ្ញុំគ្រាន់តែចង់សម្ដែងការបារម្ភរបស់ខ្ញុំចំពោះអនាគតប្រទេសកម្ពុជានេះជាក្តីបារម្ភរបស់ប្រជាពលរដ្ឋខ្មែរអ្នកស្រឡាញ់ជាតិទាំងអស់ឃើញនយោបាយដឹកនាំដោយលោកហ៊ុនសែនទោះជាគាត់បានផ្ទេរអំណាចឲ្យកូនគាត់តែគាត់នៅតែអ្នកទាញខ្សែពីក្រោយគាត់អ្នកធ្វើសេចក្តីសម្រេចសំខាន់សំខាន់ជាយុទ្ធសាស្ត្រដែលពាក់ព័ន្ធទៅដល់អាយុជីវិតប្រទេសជាតិយើងគឺគាត់ជាអ្នកប្រួយប្រដៅគំនិតហើយគាត់ជាអ្នកសម្រេចហើយអ្វីដែលគាត់សម្រេចចុងក្រោយនេះរឿងរៀបចំដាក់ខេត្តខ្មែរប្រទេសកម្ពុជាទាំង4ខេត្តស្ទឹងត្រែងខេត្តរតនគិរីខេត្តកញ្ចេះនិងខេត្តមណ្ឌលគិរីឲ្យទៅចូលក្នុងគម្រោងអភិវឌ្ឍរួមជាមួយនឹងប្រទេសវៀតណាមហើយនឹងប្រទេសឡាវនេះគឺគ្រោះថ្នាក់គ្រោះថ្នាក់ធំណាស់ពីព្រោះប្រទេសជិតខាងប្រទេសណាក៏ដោយបើគេមានកម្លាំងសេដ្ឋកិច្ចខ្លាំងជាងយើងឆ្ងាយគេមានប្រជាពលរដ្ឋគេច្រើនជាងយើងឆ្ងាយគេមិនចាំបាច់ប្រើមធ្យោបាយយោធាដើម្បីវាទីលេបត្របាក់ទឹកដីយើងឯងគេប្រើមធ្យោបាយសេដ្ឋកិច្ចហៅថាសេដ្ឋកិច្ចរួមនេះប៉ុន្តែគេដើរខ្សែលើកយើងធ្វើជារណបគេយើងសេដ្ឋកិច្ចយើងខ្សោយជាងគេប្រជាពលរដ្ឋយើងតិចជាងគេដូច្នេះជាវិធីមួយដ៏ត្រជាក់ដើម្បីគេលេបត្របាក់ទឹកដីយើង
នឹងហើយការកាត់សម្គាល់របស់ខ្ញុំដែលខ្ញុំបានស្ដាប់ប្រតិកម្មប្រជាពលរដ្ឋអំបញ្ញមិញនេះឃើញថាអ្នកស្នេហាជាតិគឺយល់ឃើញយល់ស្របអំពីគ្រោះថ្នាក់ដែលប្រទេសកម្ពុជាកំពុងប្រឈមមុខក្រោមរបបហ៊ុនសែននេះចាប៉ុន្តែអាយដាំតើយើងអាចនឹងបាត់បង់ទឹកដីនៅភាគខាងតំបន់អភិវឌ្ឍន៍រួមគ្នានឹងបានយ៉ាងដូចម្តេចនៅពេលដែលឥឡូវនេះយើងអាចមើលឃើញដែរថាខេត្តដែលនៅជាប់ព្រំដែននឹងក៏មានការរីកចម្រើនខ្លះដែរមានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមានផ្លូវថ្នល់ដែលអាចតាក់ទងគ្នាបានមានចរន្តអគ្គិសនីមានសាលារៀនមានការអភិវឌ្ឍផ្សេងផ្សេងទៀតមានក្រុមហ៊ុនផ្សេងផ្សេងទៅរស់ស៊ីនៅតំបន់នោះថែមទៀតផងតើយើងអាចនឹងបាត់បង់តាមរបៀបណាខ្លះទៅអាយដមចាយើងមានមជ្ឈបាយអភិវឌ្ឍប្រទេសយើងដោយខ្លួនយើងសក្តានុពលរបស់យើងនឹងគឺធំធេងធនធានធម្មជាតិយើងនឹងគឺច្រើនច្រើនលើសលប់យើងមិនចាំបាច់ទៅចូលដៃធ្វើរណបប្រទេសជិតខាងទេយើងតរតែបើមិនល្ងងឆោតហួសហេតុទេយើងមានគំនិតមួយគឺចង់សម្រួលឲ្យប្រទេសជិតខាងលេបត្របាក់ទឹកដីយើងនិយាយឲ្យចំទៅនេះមិនមែនរឿងសេដ្ឋកិច្ចទេជារឿងនយោបាយលោកហ៊ុនសែនដើម្បីក្រាញអំណាចដើម្បីឲ្យខ្លួនគាត់ហើយកូនចៅគាត់ត្រកូលគាត់ក្តោបក្តាប់អំណាចនៅប្រទេសកម្ពុជាជារៀងរហូតគឺគាត់ត្រូវតែទទួលបានការគ្រប់គ្រងពីបរទេសបរទេសទីដ៏សំខាន់ជាងគេគឺមួយប្រទេសចិនទី2ប្រទេសវៀតណាមគាត់បានឡើងមកកាន់តំណែងបានទទួលអំណាចគឺពីប្រទេសវៀតណាមតែឥឡូវនេះគាត់ត្រូវការប្រទេសចិនត្រូវការប្រទេសចិនពីពីពោះគាត់បំភ្លេចបំផ្លាញសេដ្ឋកិច្ចប្រទេសកម្ពុជាគាត់ត្រូវការជំនួយហិរញ្ញវត្ថុពីប្រទេសចិនដើម្បីទ្រទ្រង់សេដ្ឋកិច្ចប្រទេសកម្ពុជាបើអត់មានជំនួយហិរញ្ញវត្ថុពីប្រទេសចិនទេគឺសេដ្ឋកិច្ចប្រទេសកម្ពុជាគឺរបបហ៊ុនសែននឹងផងដែរនឹងដួលរលំបាត់ទៅហើយអញ្ចឹងគាត់ដូចថាត្រូវការចៅហ្វាយ2ចៅហ្វាយ2គឺចៅហ្វាយចិនហើយនឹងចៅហ្វាយយួនគាត់ត្រូវតែផ្គាប់ចិត្តចៅវាយទាំងពីរនេះខ្ញុំហៅថាចៅវាយនេះគឺយើងរស់ដោយសារគេគឺយើងខ្លាចគេយើងមិនអាចរស់បានទេបើគេខឹងយើងបើគេដាក់ទណ្ឌកម្មមកលើយើងអញ្ចឹងដើម្បីបំពេញចិត្តចៅវាយទី1បំពេញចិត្តចិនគឺគាត់ត្រូវតែកាត់ទឹកដីរួមមួយបណ្ដោយអនុញ្ញាតឲ្យចិនធ្វើអ្វីបានតាមចិត្តចិនកុម្មុយនីសហ្នឹងដូចជានៅខេត្តកោះកុងនៅខេត្តព្រះសីហនុនៅខេត្តកំពតគឺទៅដល់ខេត្តកែបគឺចិនធ្វើអ្វីបានតាមចិត្តគេមានគម្រោងគេច្រើនណាស់គេមានមូលដ្ឋានសឹកគេនៅរៀមហួយទៅគម្រោងជីកប្រែកមួយពីទីក្រុងភ្នំពេញធ្លាក់ទៅដល់ចុះទៅដល់ខេត្តកែបទៅដល់សមុទ្រឈូងសមុទ្រថៃហើយខេត្តកោះកុងក៏មានមូលដ្ឋានសឹកមានមូលដ្ឋានហេដ្ឋារចនាសម្ព័ន្ធរបស់ចិនអញ្ចឹងគឺគាត់
ប្រគល់ឲ្យចិនគាត់បណ្ដោយឲ្យចិនធ្វើឲ្យវិញបានតាមចិត្តនៅតាមដងសមុទ្រឆ្នេរសមុទ្រប្រទេសកម្ពុជាហើយគាត់ត្រូវតែផ្ដល់ឲ្យប្រទេសវៀតណាមមានសិទ្ធធ្វើឲ្យដើម្បីបំរើផលប្រយោជន៍ប្រទេសវៀតណាមខូចខាតផលប្រយោជន៍ខ្មែរយ៉ាងណាក៏ដោយបើគាត់មិនធ្វើអញ្ចឹងទេខ្លាចវៀតណាមគេខឹងខ្លាចវៀតណាមគេអន្តរាគមន៍ដល់ពេលដែលវៀតណាមអន្តរាគមន៍លើកបន្ទុកហ៊ុនសែនគេឲ្យទ័ពគេចូលមកលុករុយប្រទេសកម្ពុជាទម្លាក់ផ្ដួលរំលំរបបប៉ុលពតហើយលើកបន្ទុកហ៊ុនសែនអញ្ចឹងគាត់ខ្លាចបើគាត់ចូលដៃជាមួយចិនខ្លាំងពេកខ្លាចវៀតណាមគេប្រតិកម្មអញ្ចឹងគាត់ត្រូវបំពេញចិត្តចិនកុម្មុយនីសផងបំពេញចិត្តប្រទេសវៀតណាមផងហើយអ្វីដែលគាត់មានគម្រោងគឺចុះហត្ថលេខាយកខេត្តប្រទេសកម្ពុជាទាំង4ទៅឲ្យប្រទេសវៀតណាមគ្រប់គ្រងថាគ្រប់គ្រងជាមួយយើងប៉ុន្តែតែជាជំហានណាបណ្ដើរឲ្យយើងបាត់បង់ខេត្ត4នេះទៅឲ្យប្រទេសវៀតណាមនេះជាទង្វើរបស់លោកហ៊ុនសែនកាន់តែច្បាស់ហើយគឺគាត់ធ្វើអីក៏ធ្វើដែរគាត់ធ្វើអីក៏ធ្វើដែរឲ្យតែខ្លួនគាត់ក្រុមគ្រួសារគាត់បានកាន់អំណាចតទៅទៀតចា៎អាយដាមតើកម្ពុជាអាចធ្វើអ្វីបានដើម្បីអភិវឌ្ឍខេត្តនៅតាមភាគឯសាននឹងដោយខ្លួនឯងដោយមិនបាច់ពឹងវៀតណាមហើយការពារទៅទៀតពីអ្វីដែលអាយដាមបារម្ភថាកម្ពុជាអាចនឹងបាត់បង់ទឹកដីនេះចា៎ទី1យើងត្រូវតែឈរលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយខ្ញុំសូមកោតសរសើរពលរដ្ឋខ្មែរយុវជនដែលតែងតែរំលឹកពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991នេះហើយតែងតែប្រកាសបញ្ជាក់ថាយើងត្រូវការឲ្យមានការអនុវត្តយ៉ាងត្រឹមត្រូវនិងយ៉ាងពេញលេញនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះតែលោកហ៊ុនសែនគាត់ចង់បំភ្លេចចោលគាត់ចង់យកទៅកប់ចោលកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះដែលជាឧបករណ៍ច្បាប់អន្តរជាតិកំពូលដើម្បីការពារទឹកដីយើងកុំឲ្យបាត់បង់អញ្ចឹងលោកហ៊ុនសែនគាត់បំភ្លេចកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះហើយគាត់គម្រាមធ្វើបាបទៅទុកអំណិញរហូតដល់ចាប់ដាក់គុកអ្នកដែលទាមទារឲ្យមានការគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះហើយទី2មុននឹងអភិវឌ្ឍមុននឹងចង់ធ្វើអ្វីបានអ្វីថ្មីយើងត្រូវការពីថែរក្សាអ្វីដែលយើងមានស្រាប់មកដល់ពេលនេះណាហើយលោកហ៊ុនសែនគាត់បានបំផ្លាញព្រៃឈើគាត់បានកាប់មិនមែនតែកាប់ព្រៃទេគាត់ដូចជានៅទូទាំងប្រទេសកម្ពុជាគាត់យកបឹងបួរស្ទឹងទលេភ្នំគាត់យកទៅគាត់ថាអភិវឌ្ឍមិនមែនអភិវឌ្ឍទេគឺបំផ្លាញឲ្យខ្ទេចខ្ទីអស់រ៉ែហ្នឹងគឺគាត់ឲ្យទៅបរទេសក្រុមហ៊ុនបរទេសមកធ្វើអាជីវកម្មគេប្រមូលផលចំណេញឲ្យខាងគេខាងបរទេសតែខ្មែរយើងអត់មានចំណេញអីទេស្រុកយើងខ្ទេចខ្ទីពីពួកលោកហ៊ុនសែនគាត់លក់ខ្ទេចលក់ខ្ទីអស់ហ្នឹងហើយមុននឹងគិតពីរឿងអភិវឌ្ឍឈប់បំផ្លាញប្រទេសហើយទ្រព្យសម្បត្តិជាតិដោយលោកហ៊ុនសែនបានធ្វើនិងកំពុងតែធ្វើរួចទៅកុំនិយាយឡាប់ឡាយនិយាយបន្លំថាដើម្បីអភិវឌ្ឍអភិវឌ្ឍលោកហ៊ុនសែនគឺជាការអភ
ភិវឌ្ឍបំផ្លាញជាអភិវឌ្ឍខ្លែងខ្លាយអភិវឌ្ឍគេធ្វើឲ្យរាសមានជីវភាពរីកចម្រើនមិនមែនជីវភាពធ្លាក់ចុះដោយជីវភាពប្រជារាស្ត្រខ្មែរទេនឹងគឺថាទីមួយការពារអ្វីដែលយើងមានស្រាប់រួចទៅហើយហើយឈប់បំផ្លាញទៅកុំដឹកនាំនយោបាយដៃភ្លើងជើងវាន់លោកហ៊ុនសែននោះទៅកន្លែងណាខ្ទេចកន្លែងនោះទៅកន្លែងណាខ្ទេចកន្លែងនោះទៅកន្លែងណាឃើញតែប្រជារាស្ត្រយំស្រែកទឹកភ្នែកបាត់បង់ដីធ្លីហើយខ្ញុំសូមឆ្លៀតឱកាសនេះនិយាយពីខេត្ត4ហ្នឹងខេត្តហ្នឹងមានជនជាតិដើមភាគតិចជនជាតិដើមភាគតិចដូចជាភ្នងដូចជាចារាយដូចជាគ្រឹងហ្នឹងគេធ្វើបាបធ្វើបាបជនជាតិដើមភាគតិចហ្នឹងយកដីគ្នាឈូសឆាយខ្ទេចខ្ទីអស់ព្រៃឈើព្រៃភ្នំសំបីតែភ្នោខ្មោចជីដូនជីតាពួកគាត់នឹងទំនៀមទម្លាប់អរិយធម៌វប្បធម៌របស់គាត់នឹងគឺខ្ទេចខ្ទីអស់គឺយកលុយយកទៅទិញយកទៅជះប្លន់ទ្រព្យសម្បត្តិគាត់គឺបំផ្លាញរហូតទៅដល់អត្តសញ្ញាណរបស់ពួកគាត់អញ្ចឹងហើយបានការអភិវឌ្ឍរបស់ហ៊ុនសែននេះចំពោះខេត្តទាំង4នេះសូមកុំភ្លេចកុំភ្លេចធ្វើបាបជនជាតិដើមភាគតិចនេះធ្វើបាបខុសហេតុទន្ទឹមនឹងធ្វើបាបប្រជាពលរដ្ឋខ្មែរទូទៅទាំងអស់ហើយយើងមានមធ្យោបាយបើយើងអភិវឌ្ឍយើងចង់អភិវឌ្ឍមែនតើណាយើងរកអ្នកជំនាញឯករាជ្យដែលគេបំរើផលប្រយោជន៍រាសហើយយើងលៃលកធ្វើម៉េចឲ្យគេមកបំរើផលប្រយោជន៍ជាតិយើងមិនមែនផលប្រយោជន៍ក្រុមហ៊ុនឯកជនក្រុមហ៊ុនបរទេសដូចជាលោកហ៊ុនសែនបានធ្វើមកទល់នឹងសព្វថ្ងៃទេយើងសិក្សាស្រាវជ្រាវឲ្យត្រឹមត្រូវទេយើងធ្វើសេចក្តីសម្រេចក៏ត្រឹមត្រូវដែរដូចជាឈើប្រេងឈើយើងទៅគ្រប់គ្រងមិនមែនដូចលោកហ៊ុនសែនធ្វើឲ្យលើកាប់ខ្ទេចខ្ទាប់កាប់ខ្ទីយកទៅប្រទេសវៀតណាមណាទៅគេនាំចេញទៅប្រទេសវៀតណាមទៅវៀតណាមគេឆ្នៃឈើហុកពីយើងគេធ្វើជាតុកទូគេធ្វើជាមានសម្ភារៈគេលក់បានថ្លៃអាតម្លៃបន្ថែមលើវត្ថុធាតុដើមរបស់យើងហ្នឹងគឺបានថ្លៃគេនាំចេញទៅក្រៅយើងខាត់ឈើហុកច្រើនណាខ្ទីបើយើងចេះអភិវឌ្ឍខ្លួនយើងមិនចាំបាច់នាំទៅប្រទេសវៀតណាមទេហើយយើងនាំឈើហុករាប់ម៉ឺនរាប់សែនរាប់លានម៉ែត្រគូបយើងបានមកវិញពីប្រទេសវៀតណាមបានតែឈើចាក់ថ្មិញហ្នឹងអស់ព្រៃឈើមិនដឹងប្រមាណលានហិកតាត្រឡប់មកវិញបានឈើចាក់ថ្មិញហើយគេយកឈើយើងហ្នឹងគេយកទៅឆ្នៃគេយកទៅលក់នៅក្រៅប្រទេសជាដំវត្ថុអីវ៉ាន់ដែលមានតម្លៃតែគេចំណេញច្រើនហើយយើងអត់នឹងខ្ញុំគាត់ទៅជួលឧទាហរណ៍មួយឯងយើងចេះគិតអភិវឌ្ឍកុំរំពឹងប្រទេសវៀតណាមយកវត្ថុធាតុដើមយើងដែលមានតម្លៃឲ្យគេកែច្នៃឲ្យគេចំណេញពីលើយើងហើយយើងអត់មានចំណេញអីតោះតែសោះតិចតួចជាទីបំផុតប្រៀបធៀបនឹងអ្វីដែលគេចំណេញពីយើងនេះគាត់ទៅជួលឧទាហរណ៍មួយឯងប៉ុន្តែមានឧទាហរណ៍ជាច្រើនទៀតបើយើងចង់អភិវឌ្ឍប្រទេសកម្ពុជាយើងហើយជាពិសេសខេត្តទាំង4ហ្នឹងគឺយើងមិនត្រូវធ្វើដោយអ្វីលោកហ៊ុនសែនបានធ្វើហើយដោយលោកហ៊ុនសែនក្រុងនឹងធ្វើនោះទេបាទចាអាយដាមមួយសំណួរចុងក្រោយចាតកតងទៅនឹងបាតកម្មនៅឯប្រទេសបង់ក្លាដេសឯនោះចាតើអាយដាមមើលឃើញយ៉ាងណាឬក៏មានចំណាប់អារម្មណ៍យ៉ាងណាចាតកតងនឹងបាតកម្មនៅប្រទេសបង់ក្លាដេសនេះចាសូមខ្លីៗផងអាយដាមចាខ្ញុំយល់ពីកំហឹងប្រជាពលរដ្ឋ
កំហឹងហ្នឹងគឺចេញមកពីការឈឺចាប់ការឈឺចាប់ដោយសារអំណាចផ្ដាច់ការដោយសារអំពើពុករលួយដោយសារអ្នកស្លូតត្រង់រងគ្រោះអ្នកក្រកណ្ដក្រវិធានាមិនអាចរស់នៅបែបនឹងតទៀតទេអញ្ចឹងហើយបានមានផ្ទុះបាតកម្មដ៏ខ្លាំងក្លាបែបនេះហើយខ្ញុំជឿថានៅប្រទេសកម្ពុជាជៀសមិនផុតទេពីព្រោះឃើញថាជីវភាពប្រជាពលរដ្ឋខ្មែរគឺធ្លាក់ចុះពីមួយថ្ងៃទៅមួយថ្ងៃរាជខ្មែរកាន់តែក្រប្រទេសយើងកាន់តែហិនហោចត្រកូលហ៊ុនសែនបពួកហ៊ុនសែនគេកាន់តែមានឡើងមានឡើងនឹងដែលផ្ដាល់ដែលធ្វើឲ្យប្រជាពលរដ្ឋខឹងហើយកំហឹងប្រជាពលរដ្ឋបង់ក្លាដេសនេះខ្ញុំថានឹងគ្រាន់តែជាសញ្ញាមួយបង្ហាញពីរូបភាពថាប្រជាពលរដ្ឋខ្មែរថ្ងៃណាមួយក៏មានការផ្ទុះកំហឹងអញ្ចឹងដែរចាសូមអរគុណច្រើនឯកឧត្តមសំរេសីចាដែលបានផ្ដល់សម្ភារនៅយុបនេះជំរាបលាឯកឧត្តមត្រឹមប៉ុណ្ណេះចាពីងាប់លាបាទចលនានេះកញ្ញាជាទីមេត្រីចាអ្នកឃ្លាំមើលក៏លើកឡើងដែរថាការអនុវត្តការបែងចែកកូតាការងាររដ្ឋទៅដល់ក្រុមគ្រួសារអ្នកកាន់អំណាចនៅក្នុងប្រទេសបង់ក្លាដេសនិងនៅប្រទេសកម្ពុជានេះគឺមានលក្ខណៈស្រដៀងគ្នាហើយបើទោះបីជាកម្ពុជាពុំមានច្បាប់ចែងពីកូតាការងារនេះក៏